បាននេះគឺជា speaker JBL Xtreme បាន JBL Xtreme នេះមានបំពាក់នៅបច្ចេកវិទ្យា IPX5 ដែលជួយការពារបានទៅលើ speaker មួយដូចជាការពារជាតិទឹកអញ្ចឹង speaker មួយនេះអាចចាក់លេងនៅពេលភ្លៀងក៏បានដែរឥឡូវនេះមេឃកំពុងតែភ្លៀងអញ្ចឹងខ្ញុំនឹងធ្វើការតេស្តឲ្យទស្សនិកជនទាំងអស់គ្នាមើលថាតើ speaker មួយចាក់លេងនៅពេលភ្លៀងបានដែរទេបាទសូមតាមដានទស្សនាទាំងអស់គ្នាបាទបន្ទាប់ពីការធ្វើតេស្តចាក់នៅពេលភ្លៀងហើយឥឡូវនេះសូមអារម្មណ៍ទស្សនិកជនទាំងអស់មកទស្សនាអំពីរបៀបប្រើប្រាស់ JBL Connect វិញម្ដងបាទជាដំបូងត្រូវបើកទៅលើ speaker នេះសិនបន្ទាប់មកយើង connect Bluetoothបានពេលនេះជាប់ហើយឥឡូវនេះយើងចាប់ដើមបើកទៅលើប៊ូតុង speaker នេះមួយទៀតបាទយើងបើក speaker នេះដំណើរការទៅដើម្បីធ្វើការ connect ជាមួយគ្នាបាននៅពេលនេះខ្ញុំនឹងធ្វើការ connect ឲ្យទស្សនិកជនទាំងអស់គ្នាមើលបានជាដំបូងយើងត្រូវចុចលើប៊ូតុងមួយនេះយើងចុចលើប៊ូតុងមួយនេះដើម្បី connect ណាចុចលើប៊ូតុងមួយនោះហើយ speaker មួយទៀតក៏យើងត្រូវចុចលើប៊ូតុងមួយនោះដែរដើម្បីវា connect ចូលគ្នាបានពេលជាប់ហើយជាមួយបាទឥឡូវនេះ speaker ទាំងពីរលើសំឡេងសងខាងហើយបាទវាខ្ញុំភ្លេចប្រាប់ទស្សនិកជនទាំងអស់គ្នាបានទស្សនិកជនទាំងអស់គ្នាប្រហែលជាឆ្ងល់ហើយថាតើរង្វង់មូលខ្មែរជាអ្វីបាទដែលមានសញ្ញា JBL នៅពីលើនេះបាទរង្វង់មូលខ្មែរនេះគឺជា bass radiator ដែលភាសាខ្មែរគេហៅថា bass radiator នេះមានសារៈសំខាន់ណាស់បាទគឺជួយបំពងសំឡេងឲ្យ speaker JBL Xtreme នេះឮសំឡេងបានកាន់តែខ្លាំងកាន់តែព្រោះនិងបែបធម្មជាតិបាទ